ចុងភៅជនបទកំពុងតែបោចមន់ស្រែបាទអឺគឺគាត់កំពុងតែធ្វើមន់បាទសម្រាប់អាហារពេលថ្ងៃរបស់ពួកខ្ញុំទីនេះគឺជាចង្ក្រានបាយផ្ទះគាត់ lain ចង្ក្រានបាយនេះដូចផ្ទះពីដើមអញ្ចឹងគឺគេមានធ្វើដូចកូនតុកអញ្ចឹងប៉ុន្តែប្រើដីនៅពីលើដើម្បីធ្វើជាចង្ក្រានចំអិនអាហារនៅក្នុងផ្ទះត្រូវរោលយករោមវាបាទរោមតូចៗដែលយើងបោចអត់បានដកអត់បានហ្នឹងវាពិបាកច្រើនហ្នឹងគាត់រោលភ្លើងដាំបាយជាត់អមីងអូដំណងអូអង្គរនេះអង្គរឲ្យគេមានរាងកតលកតលចឹង53អូអូគេមានពូជពូជគេមានឈ្មោះ53ចឹងហ្មងបាទនេះជារបៀបដាំបាយជាត់នៅទីនេះបាទគឺពេលដែលបាយពុះគឺគាត់យកវែកដួសទឹកបាយចេញបន្ទាប់មកក្របវាបន្តហើយភ្ងំវាគឺគាត់ចាប់ដើមរួចភ្លើងចេញគាត់ទុកលំមសម្រាប់តែមកតម្រូវការបាយមកឆ្អិននៅទីនេះគឺជារោងរងាស់គោយកស្ករថ្នោតបាទពូគាត់ជាអ្នកឡើងថ្នោតប៉ារបស់ចន្ទថាបាទហើយការរងាស់ទឹកថ្នោតនេះគឺគាត់រងាស់គេហៅថារងូស្ងោររងូរងូហ្នឹងគឺជាប្រភេទស្ករដែលគេអត់រងាស់វាខ្លាំងរហូតដល់កកដូចជាស្ករទេគឺនៅជារាវរាវជាស្ករដែរតែជាស្កររាវយើងលើកមកហូរជ្រោចបាទនៅខាងគាត់នេះគឺរងាស់យករងូបែបនេះគឺអត់រងាស់ឲ្យខ្លាយទៅជាស្ករថ្នោតទេនិយាយទៅរងូហ្នឹងក៏វាដូចជាស្ករដែរតែគាត់ថាវារាវតែបងប្អូនខ្លះក៏អត់ស្គាល់រងូហ្នឹងជាអ្វីបាទចាបងប្អូនចំពោះគ្រឿងផ្សំបន្លែប្រឡុកអីគឺគាត់អាចដែរទិញនៅក្រៅទេគឺគាត់មានដាំនៅក្នុងភូមិគាត់ស្រាប់ដូចជាម្ដេងស្លឹកគ្រៃអីគឺពួកគាត់ដាំនិយាយទៅជាបន្លែសម្រាប់យកមកប្រើប្រាស់នៅក្នុងគ្រួសារគឺមានចំការមានសួនបន្លែដាំនៅជាប់ផ្ទះដើម្បីយកមកប្រើការនៅពេលដែលត្រូវការធ្វើជាម្ហូបព្រោះពួកគាត់នៅឆ្ងាយពីផ្សារដូច្នេះបន្លែបន្លុកអីពួកគាត់ត្រូវដាំសម្រាប់គ្រប់គងគ្រួសារបែបនេះអូម្ដេងនេះអត់សូវធំបន្តែក្លិនវាឈ្ងុយហ្នឹងតាមថ្មីហ្នឹងបងតឹមដាំហ៎ចានេះម្ដេងស្រុកម្ដេងព្រៃនេះខាងនោះអូមានម្ដេងព្រៃដែរមានចាំមិនបានប្រើពីផ្សេងគ្នាម្ដេងពីរហ្នឹងប្រើពេលណាម្ដេងព្រៃបានដូចគ្នាទាំងអស់បងគាត់ថាមួយបោះព្រៃវាឈ្ងុយអូម្ដេងព្រៃឈ្ងុយជាងចាំមិនយើងអត់ប្រើម្ដេងព្រៃចឹងចង់ប្រើនោះក៏បានខ្ញុំប្រើឥឡូវកាត់ទាំងពីរចឹងណាអូខេឥឡូវនេះខ្ញុំចង់សាកទាំងពីរតើក្លិនម្ដេងស្រុកនិងម្ដេងព្រៃមួយណាឈ្ងុយជាងអូម្ដេងព្រៃចេញផ្កាផ្កាដូចគ្នាផ្កាដូចគ្នាណាតែស្លឹកវាខុសគ្នាមែននេះស្លឹកម្ដេងព្រៃតូចតូចស្លឹកវាតូចតូចជាងម្ដេងស្រុកស្លឹកវាធំធំជាងហើយវែងជាងវាដុះកដាញ់ចូលគ្នាច្រើននេះដុះច្រើនដូចដើមត្រែងអញ្ចឹងប៉ុន្តែនេះខាងក្រោមនេះគឺជាគល់ម្ដេងយកជនិតមកជីកដើម្បីកោះយកមើលម្ដេងព្រៃមើលវាខុសគ្នាប៉ុន្តែម្ដេងព្រៃឈ្ងុយជាងណាចាបានហើយអូឈ្ងុយមែនបងក្លិនឈ្ងុយប៉ុន្តែវាអត់ធ្លោះទេចាគល់គល់កលំគល់មើលម្ដេងវាទូចទូចជាងម្ដេងស្រុកប៉ុន្តែឈ្ងុយបាសនៅទីនេះហើយមានសាវម៉ៅព្រៃច្បោបន្លែនៅភូមិហ្នឹងបន្លែអីយើងអាចសុំគ្នាបានត្រូវការញ៉ាំអីយើងទៅសុំផ្ទះអ្នកជិតខាងបានបើយើងអត់មានដល់ពេលផ្ទះយើងខ្វះបន្លែនេះយើងទៅសុំផ្ទះគេទៅហើយពេលគេខ្វះបន្លែអីមកមុខគេមកសុំផ្ទះយើងវិញទៅអូល្អអូដងលូដងនេះទឹកនៅប្រើបានទេអូរាល់ថ្ងៃប្រើទឹកហ្នឹងអញ្ចឹងហ៎ក្តាប់ណងអូនៅទូចបន្ទសក់អូល្អល្អដល់ហើយបន្លែខាងក្នុងចំការងប់ដើមវាវែងវែងម៉េះមើលសុំមើលមកដើមមើលវាវែងណាស់បាទតែគោបបុកអត់ឆ្ងាញ់ទេនេះងប់កន្លះម៉ែត្របងប្អូនមកអមអូខ្លួនឈ្មោះអូដល់ឡងស្នែជាមួយក្លិនមកអមដើមវាចង់កន្លះម៉ែត្រហើយឈ្ងុយទៀត
mơ chi bằng tia câu nè ô là ô là ô là ô mà ôm lia chi nè chi qua trái chi ấy sổ bố mình tên này dùm hiên là bóng khăn này ô sổ bố mình tên cho khai nâng khai prang thì hát ấy viết sổ bóng prang dần dân sao chắc chi bà chăm à hay chết đồ ông tắc phóng ô mơ mệt tê nè lại mệt tê như đó lại ô miên dùm càng cao nhưng mà tê đá à អានេះស្លោកកោយើងអត់អាចប្រើត្រួយម្ទេសបានទេដាក់បានតើបងអូខេយើងដាក់ត្រួយម្ទេសដែរតើយើងយកអាត្រួយល្អល្អមកលាយផ្លែវាខ្លះប៉ុន្តែផ្លែគឺយកអាក្តាប់ក្តាប់វាអត់ហិលហើយផ្លែវាមិនកតុញកតុញអញ្ចឹងហ្នឹងអញ្ចឹងហ៎បងម៉ូតវាអាចបេះមួយបានទេអូបងប្អូនដែរឃើញម្ទេសចេះហ៎នេះបាទកតុញកតុញហិលហ៎ម្ទេសអញ្ចឹងដឹងមួយណាតែគាត់ថាមួយនឹងហល់ខ្លាំងមានវាមានដូចជាមាន3មាន3ពូចផ្សេងគ្នានេះត្រួយដំឡូងនេះគេញ៉ាំដែរដំឡូងឈៀអានឹងគេយកបង្ហើតែសឡក់បានសឡក់ហើយនឹងបង្ហើចាដំឡូងឈៀហ្នឹងយើងធ្វើលក់ក៏បានដែរមែននេះបានតែបងអូយើងថាស្អីឆ្កាស់ដូចម្រាមដៃអានេះលើសម្រាមដៃទៀតណាបាទមើលផ្លែបោះបងនោះក៏ផ្លែចឹងលួយល្អមែនអានេះមកទេសដែលគេយកធ្វើជ្រក់ហ្នឹងមែនចន្ទថាម្ទេសហ្នឹងម្ទេសជ្រក់យើងធ្វើជ្រក់សម្រាប់ញ៉ាំជាមួយកាទៀវហ្នឹងហ៎ចាហ្នឹងក៏បានអានេះក៏បានតែអាចសាច់ហ្នឹងក៏បានតែអាចសាច់បានតែបេះទៅដាក់ជាមួយហ្នឹងអីគេអើយទឹកខ្មេះថ្នោតហ្នឹងមកអើយថាអូត្រូវហើយយើងទឹកខ្មេះទឹកថ្នោតហើយយើងយកតែម្ទេសហ្នឹងទៅត្រាំយកហ្មងហើយនេះពណ៌ផ្សេងទៀតបាទនេះយើងមើលពីចង្អាយអត់ដឹងទៅដាក់មកចិត្តចេះមិនដឹងច្រឡំមួយស្លឹកវាងាប់តាមពិតផ្លែម្ទេសសោះឥឡូវនេះចាប់ផ្ដើមបន្តមកបេះត្របបន្លែកកោក៏ត្រូវប្រើត្របដែរអូត្របនេះក៏កតលកតលល្អបាទប៉ុន្តែយើងមើលទៅដឹងតែផ្លែវាល្អហ្មងបាទមើលស្រោបអាស្រោបក្បាលវានេះហើយមើលផ្លែត្របអត់សូវធ្លោះទេប៉ុន្តែមើលទៅល្អវាបែបធម្មជាតិអូអូនចាណាបងអូវាធ្លោះវ៉ាវអូមកមើលពីខាងនេះបានដឹងជីច្រើនហើយល្អខ្ញុំបាទសៃហាសូមជម្រាបសួរវីដេអូរបស់ខ្ញុំថ្ងៃនេះគឺនឹងបង្ហាញពីម្ហូបអាហារនៅជនបទដែលពួកគាត់នឹងរៀបចំចំអិនម្ហូបនៅផ្ទះជាលក្ខណៈគ្រួសារហើយនឹងបង្ហាញពីទិដ្ឋភាពទូទៅនៅក្នុងភូមិដែលមានបន្លែបង្ការនៅជុំវិញផ្ទះសម្រាប់គុតគង់ដល់គ្រួសារផងពួកគាត់និងបន្លែបង្ការសម្រាប់ធ្វើម្ហូបអាហារដែលជាបន្លែអូកានិកដែលពួកគាត់ដាំដោយប្រើជីអូកានិកដូចជាជីអាចមាន់ជីអាចជ្រូកជីអាចគោហើយសួនបន្លែដែលនៅផ្ទះគាត់គឺល្អស្រស់បំប្រងមិនមានប្រើជីបំប៉នអីទេទីនេះគឺស្ថិតនៅក្នុងភូមិសំភីភូមិងន់ស្រុកសណ្ដាន់ខេត្តកំពង់ធំហើយផ្ទះដែលខ្ញុំមកនេះម្ចាស់ផ្ទះគាត់ឈ្មោះចន្ទថាគាត់ធ្លាប់ចូលក្នុងវីដេអូខ្ញុំខ្លះរួចមកហើយបងប្អូនក៏ធ្លាប់បានឃើញគាត់ដែរទឹកហ្នឹងទឹកអណ្ដូងហ្នឹងអណ្ដូងថ្មីហ្នឹងហើយប្រើអីគេម៉ូទ័រអូអានេះជាអណ្ដូងបុកដោយម៉ូទ័រយើងតម្លាក់ទៅក្នុងបាតវានោះចាបងអូខេបាទមានគាត់មានអណ្ដូងពីរអណ្ដូងមួយគឺអណ្ដូងលូហើយអណ្ដូងមួយទៀតនេះគឺបុកប្រើម៉ូទ័រតម្លាក់ចូលទៅក្នុងនេះអណ្ដូងនេះដេញដីច្រើនបាទព្រោះយើងគាស់វាយកមកពីដីយកមកប្រើហ្មងមិនមែនដូចជីយើងបេះយកខាងលើហើយដីស្អិតដីសើមអញ្ចឹងវាជាប់នៅច្រើនអូមកមើលមីងរងូនេះបានណាមីងរួចរាល់ហ៎ឥឡូវទឹកថ្នោតដែលគាត់រងាស់ខ្ញុំបង្ហាញពីដំបូងពេលនេះគឺបានคลายទៅជារងូហើយឬក៏យើងអាចហៅថាស្ករក៏បានដែរតែជាស្កររងូបងប្អូនឃើញទេរាវបាទតែក្តៅណាស់ណាអត់បានទេច្រឡំប៉ះអីគឺលបោចស្បែកយើងហ្មងអានេះក្តៅជាងទឹកក្តៅទៀតចុះអានេះមីងអត់លើកចេញតិចខាអូមីងលើកណែឯងអេអូមីងប្រយ័ត្នអូខ្ញុំភ្ញាក់ផ្អើលណាស់នេះគាត់លើកម្នាក់ឯងបាទចុះពូគាត់ទៅណាពូមីងគោមកអត់អីទេអូបាននេះគាត់លើកចាក់ដល់ខ្លួនឯងទៀតអូនេះបាទបងប្អូនឃើញវារាវអញ្ចឹងណាយើងឃើញស្កស្រក់ទៅហ៎បាទចាមិញ
គេប្រើស្ករងូជាងស្ករថ្នោតគេប្រើល្ងជាងស្ករអូគេប្រើរងូទូទៅហ្មងភូមិហ្នឹងធ្វើស្ករទេមានមួយមួយទេធ្វើស្ករបានថ្លៃស្ករលក់បានថ្លៃជាងចុះរងូនេះបាន1គីឡូប៉ាន់មិញកាលមុនបាន5,000ស្ករ5,000នេះស្ករនេះ5,000នេះបាន4,000អូតម្លៃរងូពេលដែលឡើងថ្លៃគាត់អាចលក់ដល់1គីឡូ5,000នៅពេលដែលស្ករមានតម្លៃ7,000ប៉ុន្តែឥឡូវនេះគឺគាត់លក់បានតែ3,000ទេនៅពេលដែលស្ករមានតម្លៃត្រឹមតែ5,000ឥឡូវនេះកំពុងតែរៀបចំបន្លែនៅខាងក្រោមផ្ទះមានហាន់បន្លែហាន់គល់ក្រៃហាន់ម្ដេងគល់ក្រៃនឹងយកទៅបុកគ្រឿងនៅកន្លែងផ្ទះបាយទៀតផ្ទះបាយរបស់គាត់គឺផ្ទះផ្សេងដាច់ពីផ្ទះនៅបាទផ្ទះនៅគឺផ្ទះមួយនេះហើយផ្ទះបាយនៅខាងនោះបាទឥឡូវនេះគឺដល់វគ្គចម្អិនអាហារកន្លែងធ្វើអាហារពួកខ្ញុំបានមកដល់ហើយនៅទីនេះមាន់ដុតបាទយើងញាត់គល់ក្រៃម្ដេងហើយនិងគល់ខ្ទឹមចា៎គ្រឿងដែលស្លកកោគឺគាត់កំពុងតែបុកវាបាទមានស្លឹកក្រៃហើយនិងគល់ក្រៃម្ដេងខ្ទឹមយើងប្រើអត់ប្រើខ្ជាយទេមែនទេប្រើតែល្មៀតទេណោះអូខេនេះជាបំពង់ទឹកថ្នោតដែលប៉ាចន្ទាគាត់បានទុកឲ្យខ្ញុំហើយទឹកថ្នោតពេលដែលយើងចាក់មកភ្លាមហ្នឹងគឺវាមានសត្វដូចជាប្រភេទសមោចប្រភេទអីដែលវាឡើងទៅលើដើមថ្នោតវាទៅរោមទឹកថ្នោតពេលដែលយើងយកវាមកប្រើយើងត្រូវត្រងវាយកសត្វល្អិតចេញយកសម្រាមចេញបាទហើយមិនមែនមានតែសមោចទេវាមានសត្វនៅពេលយប់ទៀតពេលខ្លះមានមេឃ្មុំមេអំមាល់ក៏មានដែរវាមកក្រេបទឹកថ្នោតឥឡូវនេះយើងមកមើលរបៀបនៃការដុតមាន់ទឹកថ្នោតរបស់គាត់ប្លែកមែនតើខ្ញុំទំលើកទី1ទេដែលខ្ញុំដឹងហើយដំបូងគឺគាត់យកអំបិលលាបពីលើសាច់មាន់យកទឹកថ្នោតមកចាក់ចូលទឹកថ្នោតនេះទឹកថ្នោតផ្អែមបងប្អូនមែនណាជួយបាទទឹកថ្នោតដែលយកមកប្រើគឺជាទឹកថ្នោតផ្អែមហើយអាហ្នឹងយើងបើស្ទើរយើងអាចថែមបានទៀតត្រូវទេអូខេយកមកដុតហើយដាក់នៅលើចក្រានខ្ញុំធ្លាប់តែឃើញគេដុតមាន់កូកាប៉ុន្តែលើកនេះគឺមាន់ជាមួយនឹងទឹកថ្នោតបាទប្លែកមែនតើព្រោះទឹកថ្នោតជាទឹកថ្នោតខ្មែរអញ្ចឹងយើងអាចច្នៃទៅជាមាន់ដុតបែបខ្មែរយើងបានហើយកាលណាយើងដុតមាន់កូកាពេលខ្លះនៅកន្លែងផ្សេងតំបន់ផ្សេងក៏គេប្រើបែបនេះដែរដែលវាមិនមែនជាអត្តសញ្ញាណរបស់ខ្មែរយើងសម្រាប់ឆ្អឹងជំនីនេះគឺជាសាច់សម្រាប់ស្លកកោបាទគាត់ស្លកកោឆ្អឹងជំនីជ្រូកលាយជាមួយសាច់បីជាន Wow. Oh.ឥឡូវនេះគាត់ចាប់ផ្ដើមស្លកកោជាដំបូងគឺគាត់លលីងគ្រឿងជាមួយនឹងខ្លាំងជ្រូកប្រហុកឡើងក្លិនឈ្ងុយប្រហុកជាមួយនឹងគ្រឿងក្លិនវាអប់ចូលគ្នាឈ្ងុយចាក់ឆ្អឹងជំនីវ៉ាវជាបន្តនេះគឺគាត់លលីងឆ្អឹងជំនីយកមកអំបិលប៊ីចេងអូស្ករល្ងបាទនៅតំបន់នេះគឺគេប្រើស្ករល្ងអត់ដូចតំបន់ផ្សេងទេគឺប្រើស្ករត្នោត
តែស្ករងូហ្នឹងក៏ជាស្ករធ្វើពីថ្នោតដូចគ្នាអង្ករលីងវ៉ាវអូបាទคล้ายទៅជាស្ករតាំងម៉ែបាទពេលដែលវាកំពុងតពុះអត់បានបើកបង្ហាញវ៉ាវអូពុះល្អបាទណងមែនតើនេះបងបន្លែcalling and that bong bơ lai ลีนลีนเต็ดลีจีมอนดดตึกถนาดបាទប្លែកមែនទែនសម្រាប់ខ្ញុំគឺជាលើកទី1ខ្ញុំធ្លាប់ញ៉ាំមាន់ដុតកូកាប៉ុន្តែលើកនេះបានភ្លក់ជាមួយនឹងមាន់ដុតទឹកត្នោតបើយើងគិតទៅវាដូចរបៀបគ្នាប៉ុន្តែមួយជាកូកាមួយជាទឹកត្នោតប៉ុន្តែរសជាតិវាគឺផ្អែមដូចគ្នាប៉ុន្តែមាន់ដុតទឹកត្នោតនេះគឺគាត់អត់មានប្រើគ្រឿងច្រើនទេមានតែអំបិលលាបពីលើតិចតិចហើយមាន់គឺញាត់គល់ឫក្រៃហើយនឹងម្ដេងទឹកសធម្មតាមាន់ដុតកូកាគេប្រើទឹកស្អ៊ីវលាយជាមួយហើយពេលខ្លះគេមានថែមទាំងប៊ីចេងរូឌីអីទៀតទៅតាមអ្នកចូលចិត្តហ្នឹងហ่าគាត់តែមានរសជាតិផ្អែមជាងមាន់យើងដុតធម្មតាសាច់មាន់មានរសជាតិផ្អែមប្លែកហើយវាមានជាតិមានទឹកដមជាតិផ្អែមនេះគឺមានជាតិខុសពីផ្អែមមាន់ដុតកូកាហើយមិនមានប្រើគ្រឿងផ្សំអីផ្សេងទេមានតែអំបិលមួយមុខទេប៉ុន្តែឆ្ងាញ់អូឆ្ងាញ់បាទហើយសម្រាប់សាច់មាន់នេះគឺគាត់មានទឹកត្រីបុកមួយមុខទៀតជាទឹកត្រីកោះកុងបាទសម្រាប់ចលក់ជាមួយសាច់មាន់ខ្ញុំញ៉ាំអមពេញមាត់ឆ្ងាញ់សម្លកកូរជាមួយនឹងបន្លែជំនាញផ្ទះអូកកូរនេះធំខ្លាំងប្រហុករឿងដុតសម្រាប់បន្លែគឺវាទន់ល្អដោយសារគាត់មានប្រើឆ្អឹងជំនីលាយជាមួយនឹងសាច់បីជាន់បាទអញ្ចឹងវាធ្វើឲ្យបន្លែសម្លហ្នឹងគឺទន់ល្អហើយចូលជាតិគ្នាឆ្ងាញ់បាទឈ្ងុយគ្រឿងទៀតបន្លែបៃតងលាយចូលគ្នាជាច្រើនមុខជាបន្លែដែលបេះជំនាញផ្ទះបាទហើយមានល្ហុងមានត្រប់មានល្ពៅលាយឡំគ្នាបាទ